កម្មវិធីនេះឧបត្ថម្ភដោយទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាព Freshy ល្អសម្រាប់អ្នកយើងមានសេវាកម្មវិធានបាទបងអាចបញ្ជាក់បាទជាក់ស្ដែងយើងមានសេវាកម្មដូចជាផ្នែកបាផ្នែកបាយើងមានជាប្រភេទ house ស្វាញបាទមានប្រភេទរវាញយើងមានច្រើនប្រភេទបាទអ៊ីតាលីបារាំងបាទអាហ្វ្រិកបាទច្រើនបាទអញ្ចឹងគាត់មានជំរឿរបស់គាត់ហើយបន្តទៀតយើងមានជាប្រភេទ cocktail បាទវាគឺ margarita long island វាច្រើនបាទអាចជ្រើសរើសបានច្រើនបាទហើយប្រភេទ alcohol មានច្រើនបាទច្រើនមែនតើគាត់អាចជ្រើសរើសអញ្ចឹងអត់បារម្ភទេបើសិនគាត់ចង់បាទចូលចិត្តជាលក្ខណៈ alcohol វ៉ាញបាទក៏បានដែរច្រើនហើយ cocktail ជាពិសេសគឺ cocktail បាទងាកមកចាប់អារម្មណ៍ទីតាំងនេះតើមានទទួលរៀបចំជាកម្មវិធី party ឬមួយខួបកំណើតឬមួយក៏រៀបចំជាកញ្ចប់ធួណាមួយរបស់ក្រុមហ៊ុនក្នុងការបង្កើតជាការបោះជំរំឬមួយក៏បង្កើតជាកម្មវិធីជួបជុំបុគ្គលិកក្នុងឆ្នាំនេះទេបាទបាទអរគុណបាទសំណួរនេះពិតជាល្អមែនទែនបងរាល់ថ្ងៃនេះបាទបច្ចុប្បន្ននេះខាងក្រុមហ៊ុនរបស់ខ្ញុំហ្នឹងគឺខាងតតៃ Resort Marina កំពុងតែរៀបចំជាលក្ខណៈ corporate ជាមួយក្រុមហ៊ុនធំនៅទីក្រុងភ្នំពេញឬខាង NGO បាទអញ្ចឹងបើសិនជាខាង NGO ឬក៏ខាងក្រុមហ៊ុនធំដែលគាត់គិតថាចង់រៀបចំជា company budget party បាទថាគាត់មាន budget របស់ក្រុមហ៊ុនអញ្ចឹងគាត់អាចពិភាក្សាជាមួយនឹងខាងតតៃ Resort Marina អញ្ចឹងខាងតតៃ Resort Marina រៀបចំឲ្យគាត់នៅតម្លៃសមរម្យមួយគឺគាត់អត់ឆាចតម្លៃ walk in ឬក៏តម្លៃពេញដែលលក់ក្នុងផ្សារទេដោយសារគាត់មាន budget របស់គាត់អញ្ចឹងដាក់តម្លៃពិសេសជូនគាត់តាំងពីអាហារតាំងការស្នាក់នៅតាំង tour តាំងអីគឺតម្លៃពិសេសបើនិយាយទៅគឺពិសេសមែនទែនតម្លៃហ្នឹងមាន NGO និង company ច្រើនដែលគាត់មកទីនេះយើងដាក់តម្លៃពិសេសជូនគាត់ឥឡូវជាការនេះបញ្ជាក់ជូនថាតើបើសិនចង់តាក់ទងតាមណាបាទសូមបញ្ជាក់ជូនបាទយើងអាចតាក់ទងតាមរយៈលេខទូរស័ព្ទ092បាទ885115ឬក៏យើងអាច email មកកាន់info@tatairesort.com បាទលោកអ្នកចង់តាក់ទងអាចទស្សនាលើចាក់ទូបើគឺយើងមានបង្ហាញលេខទូរស័ព្ទជូនហើយអញ្ចឹងអាចប្រកាសនៅទុកដើម្បីតាក់ទងបាទសរុបជារួមបើគឺទីនេះបើគឺពិតជាវិសេសវិសាលមែនទែនបាទ complete ណាស់ Tatai Resort and Marina ឥឡូវជជែកនេះដូចជាយូរទៀតដូចជាមានអារម្មណ៍ថាយើង clean ទៅទីកញ្ញា clean ទេបាទអត់ clean ទេហេវតែអូហេវឥឡូវសុំមានមនុស្សបាទសុំជួយបង្ហាញមនុស្សទៀតបាទសុំជិះបាទបាទឃើញថាទីនេះបាទពិតជាអស្ចារ្យណាស់តែថែមភេទជាឲ្យ3កៅទៀតណាលោកសារ៉ាបាទខ្លាចពិធីការនេះនិយាយច្រើនទៅក៏បាទអរគុណច្រើនបាទអរគុណបាទគួរចាប់អារម្មណ៍មែនទែនបាទការរចនាបាទគឺលោកអ្នកទីគ្រប់បាទគឺឃើញថាមានដល់ផ្លែឈើនៅខាងលើផងបាទភាពនារីញ៉ាំជាមួយនឹងទឹកក្រូចអរគុណច្រើនអរគុណបាទអូនេះគឺគៀបជាមួយនឹងទឹកផ្លែឈើស្រស់តែម្ដងចាចាំមើលថានេះគឺជាទឹកផ្លែឈើស្រស់ធម្មជាតិមែនទេបាទអូបាទហើយបងសម្រាប់នៅទីនេះភាគច្រើនអាហារដែលយើងធ្វើការជាវបងទុកពុងមកហ្នឹងយកមកពីខាងណាវិញបងដោយសារតែយើងមាន3ប្រភេទដែលយើងរៀបចំក្នុងការផ្គត់ផ្គង់នៅទីនេះបាទទី1គឺយើងយកពីថៃបាទបន្តទៀតយើងកំងទិញពីទីក្រុងភ្នំពេញបាទចានិងសម្រាប់មួយចំនួនទៀតគឺនៅទីរួមខេត្តយើងផ្ទាល់ភាសាអាហារមួយចំនួនយើងទិញហ្នឹងគឺយើងអាចយកមកបានដោយសារជាអាហារដែលមានស្រាប់នៅទីនេះបាទតែសម្រាប់អាហារ local ក៏យើងមានដែរដូចជាតតៃក៏យើងទិញមកដែរបាទព្រោះថាខ្ញុំបានឮថាទីនេះគឺចំអិនម្ហូបហ្នឹងគឺបន្លែគ្មានជាតិគីមីទេបាទគឺធម្មជាតិរបស់កសាប៉ុន្តែបន្លែមួយចំនួនដែលគ្មានដាំដុះនៅទីនេះក៏យើងត្រូវការនាំចូលពីក្រៅប្រទេសដែរបាទអញ្ចឹងសរុបជារួមទៅគឺបន្លែបលឿនទឹកចិត្តបានព្រោះបងប្អូនប្រជាពលរដ្ឋខ្លះលោកបារម្ភណាបាទគាត់ថាខ្លាចទៅបន្លែទៅមានជាតិគីមីប៉ះពាល់សុខភាពតែពេលនេះបើគឺតាតៃ Resort នេះគឺបន្លែបើគ្មានជាតិគីមីទេបាទអាចទទួលទានបានដោយឆ្ងាញ់ពិសាបាទចាសំណួរជាបន្តចាលោកសារ៉ាវិសាអីដែរព្រោះថាមានខាងម្ហូបអឺរ៉ុបមានទាំងម្ហូបអឺរ៉ុបមានទាំងម្ហូបអាស៊ីយើងណាឥឡូវចេះដើម្បីកុំឲ្យពិបាកព្រោះថាក្នុងនាមយើងជាភ្ញៀវណាយើងអត់ដឹងថាណាឆ្ងាញ់ទេសូមបកគោលជួយម្ចាស់ផ្ទះតើជួយណែនាំអាហារណាដែលពេញនិយមហើយឆ្ងាញ់ដូចជារសជាតិថ្មីបាទសម្រាប់បងប្អូនប្រជាពលរដ្ឋបាទជិះមកលេងបាទសម្រាប់អាហារដែលឆ្ងាញ់ហើយប្លែកហ្នឹងយើងមានជាប្រភេទ curry អូបាទសម្រាប់dinner ឬក៏ lunch បាទអាហារថ្ងៃត្រង់ឬក៏អាហារពេលល្ងាចថា curry ខៀវយើងមានជាប្រភេទបង្គាគ្រឿងសមុទ្រសាច់មាន់ឬក៏សាច់ជ្រូកបាទគឺយើងទិញសោះគឺពីថៃប៉ុន្តែជាអាហារដែលយើងចំអិនខ្លួនឯងនៅទីនេះហើយឆ្ងាញ់មែនទែនវាប្លែកមាត់សម្រាប់ curry ខៀវបាទលឺឲ្យត្រង់បានទេបាទបន្តមកទៀតយើងមានជាប្រភេទអឺរ៉ុបហ្នឹងយើងមាន tenderloin steak គឺសាច់គោអ៊ីតាលីអូ steak បាទ steak អាចញ៉ាំជាមួយវ៉ាញបាទគឺឆ្ងាញ់មែនទែនសម្រាប់អាហារពេលល្ងាចបាទ
ដែលឡើយខ្ញុំបានកំងជូនគាត់បាទ អូបីខ្លះទៅ បាទជំនាញតតៃអូម៉ាឡេតហើយតែខ្ញុំដាក់តតៃអូម៉ាឡេតដោយសារទីនេះតតៃអញ្ចឹងខ្ញុំដាក់ឈ្មោះថាតតៃអូម៉ាឡេតដោយសារយើងមាន bacon មាន sausage ក្នុងហ្នឹង នេះជាភេទអាហារពេលព្រឹក បាទអាហារពេលព្រឹកខ្ញុំផ្ដល់ជូនគាត់ឥឡូវហ្នឹងបន្តទៀតគឺ English breakfast បាទ អូច្រើនណាស់បាទ ហើយមួយទៀតគឺមីឆាគ្រឿងសមុទ្របាទ បែបបស៊ីយើង បែបបស៊ីបាទដោយសារយើងមានបែបបស៊ីនិងបែបអឺរ៉ុបគេចង់មិចចូលគ្នាកុំឲ្យថាគាត់ញ៉ាំតែអាស៊ីគាត់ញ៉ាំតែអឺរ៉ុបអញ្ចឹងគាត់មានការធុញអាហារអញ្ចឹងដល់យើងបដូររសជាតិបាទអត់ឲ្យតាំងអឺរ៉ុបគាត់មកគាត់មានអាហាររបស់គាត់អាស៊ីយើងចូលមកយើងមានអាហាររបស់គាត់កុំឲ្យតែមានតែអឺរ៉ុបរហូតបាទគឺយើងមានបាញ់ចាច់ចេញពីផ្នែកអញ្ចឹងស្រួលសម្រាប់ភ្ញៀវដែលគាត់មានជំរឿបាទ ចាឲ្យបងនៅក្នុងនឹងសម្រាប់អាហារពេលព្រឹកហ្នឹងគឺ include ជាមួយនឹងការស្នាក់នឹងជាមួយគ្នាមែនទេបងបាទសម្រាប់អាហារពេលព្រឹកគឺយើង include ក្នុងតម្លៃបន្ទប់ហើយអញ្ចឹងពេលគាត់មកគាត់ចំណាយបន្ទប់គាត់បានអាហារពេលព្រឹក ចូលហៅបើខ្ញុំអត់មានលុយខ្ញុំមកចង់តែគេងហើយខ្ញុំអត់ញ៉ាំអាហារពេលព្រឹកស្ទើរលុយបងទៅវិញ ក្នុងករណីពិសេសក្នុងករណីពិសេស ករណីពិសេសបង បាទចឹងដែរគឺយើងនៅតែផ្ដល់ជូនបានសម្រាប់ភ្ញៀវដែលគាត់បានថាគាត់គិតថាគាត់មានបាត់ចិត្តបាទថាការគាត់ទៀបអញ្ចឹងបើសិនគាត់មកវិសាមួយខាងក្រុមហ៊ុនខាងតតៃសុតមកណាគឺយើងពិចារណាទៅលើកម្រិតហ្នឹងដែរបាទផ្សាយផ្ដល់ជូនគាត់ឲ្យគាត់ចង់ស្គាល់ដែរ បាទរៀបចំកញ្ចប់ជូនគាត់ពិសេសបាទ គឺដឹងសុំកាត់ breakfast ចោលយ៉ាមានបោកឡាយបន្ទប់ នេះខ្ញុំទទួលទានជាមួយនឹងតាតៃរីអូម៉ាឡេត តាតៃអូម៉ាឡេតបាទសម្បត្តិបើគឺEnglish breakfast បាទអញ្ចឹងថ្ងៃហ្នឹងគឺនឹងថ្លៃជាជនបរទេស ចាបងប្រុសវិញគឺមីឆាគ្រឿងសមុទ្របាទបែបបស៊ីរបស់យើងចានេះខ្ញុំឲ្យលោកសារ៉ាខាងបែកអឺរ៉ុបបាទចាដោយសារតែម្ហូបនៅទីនេះមានអាជីរសឆ្ងាញ់មែនតើបងសម្រាប់ចុងភៅនេះទីនេះគឺជាជនជាតិបរទេសឬមួយក៏ខ្មែររបស់យើងហ៎បាទបងចាក់ស្ដែងគឺចុងភៅទីនេះគឺខ្មែរយើងបាទដោយសារគាត់មានបទពិសោធន៍នៅខាងទីក្រុងភ្នំពេញគឺខាង Sky Bar ហើយគាត់មកធ្វើការទីនេះបាទក៏ប៉ុន្តែមិនត្រឹមតែប៉ុណ្នេះយើងមាន assistant របស់គាត់ដែលជាបានចុងភៅ local ទីនេះបាទគុណកម្រិតរបស់គាត់ហ្នឹងក៏គាត់ចេះផ្នែកចុងភៅដែរអញ្ចឹងគាត់ជួយគ្នាទៅវិញទៅមកដែលធ្វើឲ្យអាហារមានរសជាតិអញ្ចឹងបាទខ្ញុំនិយាយថាតាតារីសតនេះក៏បានជួយដល់ប្រជាពលរដ្ឋនៅទីនេះឲ្យមានការងារធ្វើផងដែរបាទបងខ្ញុំជិះរួមយើងគិតទៅប្រហែលជាប្រមាណ%នៃប្រជាពលរដ្ឋទីនេះដែលបានធ្វើការទីនេះបាទបងជាក់ស្ដែងគឺប្រជាពលរដ្ឋដែលនៅក្នុងតតៃនឹងតែម្ដងគឺ 80% ដែលគាត់ 80% អូបាទច្រើនតែយើងផ្ដល់ជូនកន្លែងស្នាក់នៅនិងអាហារ3ពេលហើយប្រាក់ខែផ្សេងសម្រាប់គាត់គ្រប់គ្នាបាទថាសម្រាប់គាត់អត់មានកន្លែងស្នាក់នៅគាត់អាចស្នាក់នៅនៅទីនេះបានបាទចាលោកសារ៉ាចាបើសិនជាខ្ញុំបាទចង់ដាក់ពាក្យធ្វើការមិនដែរបាទបងអាចទទួលបានទេបងទៅព្រោះថាយើងមកនេះមានកន្លែងស្នាក់នៅស្រាប់អត់អស់លុយជួលផ្ទះណាហើយលុយបានអាហារ3ពេលហើយប្រាក់ខែនៅនឹងហ្មងបាទមានផ្ដល់ជាប្រពន្ធនេះមានអត់មានទេហ្មងណាមានចាមានលោកសារ៉ាយកប្រពន្ធមកធ្វើការជាមួយគ្នាទេបាទអរគុណមកឃើញថាទីនេះបើគឺផ្ដល់ជូននៅភាពប្រសើរមែនតើសូមកោតស្ញប់ស្ញែងដល់អ្នកគ្រប់គ្រងណាគឺបានផ្ដល់ឱកាសច្រើនសម្រាប់ប្រជាពលរដ្ឋនេះអញ្ចឹងបង្កើតជាកន្លែងកម្សាន្តទេសចរស្រូបទាញយកភ្ញៀវទេសចរអន្តរជាតិហើយបង្កើតជាការងារជូនប្រជាពលរដ្ឋទៀតបាទអរគុណឥឡូវខ្ញុំបាទក្នុងនេះខ្ញុំបាទជាភ្ញៀវម្នាក់តើឥឡូវពងចង់មកលេងតើមានកញ្ចប់ promotion ពិសេសអ្វីដែរទេបាទបងចាក់ស្ដែងយើងមាន promotion ពិសេសគឺសម្រាប់ភ្ញៀវ walk in ឬក៏ភ្ញៀវដែលកក់តាម website ដែលមាន Agoda booking.com Expedia ហ្នឹងគឺយើងមាន promotion ពិសេសបាទ 10% សម្រាប់កន្លែងស្នាក់នៅបាទ 5% សម្រាប់ F&B គឺអាហារហើយនិងភេសជ្ជៈបាទបាទ 10% សម្រាប់កន្លែងស្នាក់នៅ 5% សម្រាប់អាហារអញ្ចឹងកុំភ្លេចណាបើចូលរួមទស្សនាជាមួយលេងឲ្យបានច្រើនបងប្អូនអរគ្នាហើយបើសិនជាចង់ដឹងអំពី promotion ពិសេសកុំភ្លេចបាទអាចធ្វើការទស្សនាបានក្នុង Facebook បាទជាក់ជូនបាទយើងអាច check នៅលើ Facebook តតៃ Resort and Marina ហើយបន្តមកទៀតអាចតាក់ទងតាមរយៈលេខទូរស័ព្ទ 092 88 5115 បាទឬក៏ email មកកាន់ email info@tatairesort.com បាទអរគុណបងអ្នកទីគ្រប់ទីមេត្រីសារពេលវេលានៃកម្មវិធីរបស់យើងមានកំណត់អញ្ចឹងពីកម្មវិធីសូមអរគុណបាទបងប្រុសបងប្រុសពិសិដ្ឋដែលជា General Manager នេះផ្ទាល់ដែលបានចំណាយពេលវេលាក្នុងការជួបជជែកព្រោះតែតើប្រវត្តិនេះក៏ដូចជាសេវាកម្មផ្ទាល់ម្ដងបាទសម្រាប់ជំនួសអ្នកដែលចង់អញ្ជើញមកលេងកម្សាន្តទៅបាននៅរសជាតិជីវិតតាមបែបធម្មជាតិបាទសូមអញ្ជើញកុំភ្លេចមកតាតៃ Resort និង Marina ដែលទីនេះនឹងផ្ដល់ជូនគ្រប់បែបយ៉ាងផ្ទាល់តែម្ដងបាទអរគុណជាបន្តទៀតសូមលោកអ្នកបន្តទស្សនាជាមួយទស្សនវិជ្ជានៃ
តតែរីសតអេម៉ារ៉ាណាជាបន្តតទីនេះសស្អាតអីខ្លះបន្ទប់សស្អាតណាសូមអញ្ជើញទស្សនាកម្មវិធីទស្សនាកម្មវិធីរបស់យើងជាបន្តទៀតដូចតទៅបាទសូមអញ្ជើញបាទ